ទៅដល់វិញដល់ត្រូវម៉ោងប្រពន្ធហើយមានទៅដល់ប្រពន្ធអត់នៅក្នុងបន្ទប់ខ្លួន ពុននឹងដូចចិត្តអត់ឡើងទៅវិញសោះ អត់ចាំលេខ2 ដេកចាំនៅក្រុមនឹងបដ ாய் លក់នេះនេះចរលី អូបងសម្បោះចូលឆ្លើយរួចហើយអញ្ចឹងខ្ញុំកាត់ស៊ីននឹងចោលយកតុងមួយទៅតាមមកបាទសួស្តីដល់ទាំងអស់គ្នាឥឡូវយើងមកដល់ហើយអានិយាយខុសគ្នាអត់ដល់ត script ដល់ទៀតឈិងគីស្តានមិនយេមានទីតាំងមិនយេនៅไหนហើយនេះ គឺ Genghis Khan statues យេកាំខាងក្រោយ គេថាចាមកម៉ុងហ្គូលីអត់មកនឹងស្មើសូន្យ statue បាទត្រឹមត្រូវហើយអញ្ចឹងឥឡូវយើងទៅមើលទាំងអស់គ្នាអូណែយើងគ្នាយើងកំពុងតែដើរឡើងទៅហើយមាននៅចិត្តភ្នំផងយើងមកមើលថត Signature Place Visit បន្គេយើងឡើងកាប់កដោទៅខាងលើហើយ យើយើងចូលមកដល់ខាងក្នុងហើយឥឡូវយើងនៅ lobby សិនអឺបន្ទាប់មកយើងមើលទៅហាងកាហ្វេជប់ទឹកអីតិចតួចចឹងណាបន្ទាប់មកយើងមានឃើញហើយរុកស្ដាច់គេពីមុនពីមុនមកអានេះជាទេសភាពដែលយើងថតពីលើមកបាទតែមើលមិនឃើញអីឃើញតែនេះហើយយើងឡើងមកដល់ក្បាលសេះខាងលើហើយយើងនៅតែយើងមើលថែម ឥឡូវនេះអូតមើលអាយ៉ាអាយ៉ាអាយ៉ាអូមិញហ្នឹងមានអ្នកដែលគាត់កំពុងតែដាក់ដៃបាំងខ្ញុំអញ្ចឹងមកន័យថាគាត់អត់ចង់ឲ្យខ្ញុំបានថតរូបដែលស្អាតវីដេអូដែលស្អាតទេវ៉ាវឥឡូវសេពីមួយរបស់គ្នាសិន យើងឥឡូវយើងបែរមកដល់ទីតាំងបាយថ្ងៃយើងហើយយេយេតែទីនេះយើងទៅញ៉ាំអាហារកូរ៉េកូរ៉េកូរ៉េនៅម៉ុងហ្គូលីតែយើងញ៉ាំអាហារកូរ៉េបានបាទនេះជាហាងដែលយើងត្រូវញ៉ាំអូនេះមានភ្នំមានអីនេះអឺអូមិននឹកស្មានតតែសោះ ថានៅលើភ្នំក៏យើងអាចរកបានហាងតម្រង់បែបនេះដែរនៅក្នុងក្រុងបន្មានណាឥឡូវនៅលើភ្នំក៏អាចរកបានដែរបាទបាទសូមសូមសេរីសរងជួយក្នុងការ interview មុខម្ហូបបាទបាទមានឆ្នាំងឥឡូវយើងកំងអីមិញបាទ យកពុតមួយណា កាកាមួយយ៉ាងមើលទៅមុខដូចកាកានេះកំងហើយ cái món cái trong đó thêm gấu từ thằng Việt Nam lên luôn អត់ទេគឺកំងហើយអើយអានេះមកណា bây giờ nó vô trong ngọt món vô អាមកនេះ oh no Unity. សាអើយសាអើយ 따따나 같으시. ហាងកាហ្វេមានលក់អីឡាហាងកាហ្វេមាននៅលើភ្នំបាទហើយរៀបចំបែបហ្នឹងហើយមានហាងកាហ្វេនៅខាងទៀតអូខេយើងមកដល់នេះដើម្បីមើលថ្មអណ្ដើកចឹងអាហ្នឹងយើងទៅមើលសិនអានេះមិនតាន់មែនទេទីមិនទៅដល់ឥឡូវយើងទៅមើលអស់គ្នាតើតើថ្មហ្នឹងវាបែបណា ថ្មនៅទីនេះតែគេថាថ្មអណ្ដើកខ្ញុំមើលអត់ទាន់ឃើញរូបអណ្ដើកទេអញ្ចឹងខ្ញុំមើលទៅសួរគេសិនអញ្ចឹងណានេះភ្នំនេះត្រីស្ទាំងរឿងត្រីនេះតែសំខាន់គេចងវាជាប់នៅហ្នឹងរូហាមិនរូបទេរូ ឥឡូវយើងមកដល់កន្លែងសេះគេឲ្យវាស្មើនឹងសេះវានេះអើយដាក់កាត់ខ្ញុំទៅហើយជាយើងមានអូតផងយើងមានសេះផងចង់ជិះមួយណាជិះទៅឲ្យតលុយគេទៅយើងឥឡូវយើងកំពុងតែជិះសេះ Hello, hello. អូជំនះឧបសគ្គជំនះភាពខ្លាចយើងជិះទៅទៅជិះឡាណែមកមកនេះអើយអូយស្រែកខ្លាំងណាស់ហើយ បងស្អាតបានក្រែមសោះ ឥឡូវនេះគឺយើងកំពុងតែដើរទៅញ៉ាំអាហារពេលល្ងាចយើងហើយហើយថ្ងៃនេះគឺជាថ្ងៃចុងក្រោយដែលយើងនៅម៉ុងកូលីយប់ហ្នឹងគឺយប់ចុងក្រោយហើយអញ្ចឹងយើងទៅញ៉ាំអាហារចុងក្រោយនៅម៉ុងកូលីបន្តឲ្យញ៉ៃស្អែកយើងត្រូវ fly ម៉ោង6កន្លះទៅហុងកុងហើយហើយម៉ោង3ភ្លឺត្រូវចេញដំណើរទៅ airport ទៀតអឺយប់នេះប្រហែលជាបានដេកតិចមែនទែនអញ្ចឹងយើងទៅញ៉ាំមួយឆ្អែតមានកម្លាំងតុកទៅដើរលេងនៅហុងកុងទៀត Okay ឥឡូវយើងមកដល់ Korean Restaurant មុនកាយើងមកញ៉ាំសាច់អាំងកូរ៉េកូរ៉េតោះយើងទៅមើលការញ៉ាំផាន់យើងល្ងាចនេះតែម្ដងអត់តមានម្ហូបទេញ៉ាំហើយញ៉ាំ snack រងចាំឥឡូវសាច់អាំងកំពុងតែចេញមកហើយតាមតដាក់ភ្លើងឥឡូវយើងមានសាច់ឥឡូវយើងមានទាំងអស់បន្លែយើងចាប់ការ។